សាសនាបង្កលការនៅអ៊ីរ៉ាក់ដែលត្រូវបានដោយសារតែការបាញ់កំជួយដោយអបអសាទូឥឡូវនេះទួលេខអ្នកស្លាប់ក្នុងរដ្ឋបស់បានកើនឡើងជា450នាក់ទៅហើយដែលនេះគឺជាទួលេខចុងក្រោយដែលធ្វើបច្ចុប្បន្នភាពដោយសារជីវកម្មសពស្ាយសំលេង BBC លោកណាជីមដែលជាអភិបាលខេត្តនីណេវាបានលើកឡើងថាឥឡូវនេះទួលេខអ្នកស្លាប់ ដែលត្រូវបានបញ្ជាក់គឺ113នាក់ប៉ុន្តែតួលេខនេះអាចនឹងការឡើងបន្ថែមទៀតរីឯភ្នាក់ងារសារព័ត៌មានផ្លូវការរបស់អ៊ីរ៉ាក់ដែលមានឈ្មោះថា INA បានរាយការណ៍ថាករណីឆាបឆេះសាលរៀបអពីពីពីនេះគឺកើតឡើងនៅម៉ោង10:45នាទីយប់នៅថ្ងៃអင်္ဂីនៅក្នុងស្រុកមួយដែលមានឈ្មោះថាហាំដានីយ៉ានេះជាភាគខាងជើងទីក្រុងមូសុលចម្ងាយប្រហែលជា400គីឡូម៉ែត្រពីរដ្ឋទីនីបាដាតយោងតាមសារព័ត៌មានបាថុំបានបង្ហាញថាដើមចមដែលបណ្ដាលឲ្យមាន អាកីភ័យឆាប់ឆេះគឺទំនងជាមុខពីការបាញ់កម្មជ្រួចដើម្បីអបអរសាទរពិធីមង្គលការចំណែកឯកូនកំលោះនិងកូនក្រមុំគឺមិនទាន់ដឹងច្បាស់នៅលើតែថាតើស្ថិតនៅក្នុងចំណោមអ្នកស្លាប់នឹងរោគរបួសឬក៏យ៉ាងណាព្រះអ្នកងារសារពត္တိមានអាយាសារាបានរៀបការពីទីក្រុងបាដាដមកថាកម្មជ្រួចគឺតែងតែត្រូវបានប្រារព្ធដើម្បីអបអរពិធីមង្គលការនៅអ៊ីរ៉ាក់ហើយថាមានមនុស្សប្រហែលជាមួយពាន់អ្នកឯណោះបានចូលរួមពិធីមង្គលការខាងលើពេលអាកីភ័យចាប់ផ្ដើមឆាប់ឆេះឡើង